ហេមានក្រុមហ៊ុនឯណាមកសោកប៉ាន់មកយើងជាមែនពិតប្រកបមែនយើងទៅកុហកបោកប្រាស់អ្នកណាយើងជាអ្នកធ្វើបុណ្យធ្វើទានដែរមានទៅដើរកុហកភូតភរពីណាមានពីណាឲ្យលុយឲ្យកាក់ឯណាខ្ញុំជឿជាក់100%ហ្មងឥឡូវខ្ញុំពុកឲ្យប្អូនខ្ញុំលេបទៀតហើយ បាទ លេបអស់មកប្រអប់ហ្នឹងហើយទិញតទៀតហើយវាធូរហើយវាក្តាប់ដៃអត់ចុះដូចខ្ញុំអញ្ចឹងដែរ បាទ ខ្ញុំផ្ដាំផ្ញើទៅអ្នកបើមានអ្នកឈឺដូចខ្ញុំឯងឈឺជំងឺគ្រប់មុខដូចខ្ញុំចេះឈឺសន្លាក់ឈឺណែកាពះពោះវៀនអីចុករយដៃជើងអីប្រើវីហូមនេះមិនខុសបំណងទេខ្ញុំជឿ100%ហើយព្រោះខ្ញុំជាហើយឈឺសន្លាក់ហើយនឹងកាពះពោះវៀនខ្លាំងហើមនៅវាយូរឆ្នាំហើយដែល2ឆ្នាំជាងជិត3ឆ្នាំឈឺចុកចាប់នឹងយូរដែរហើយទៅថតមើលទៅថតទៅវា ឈឺលាកស្លាកហ្នឹងឯងហើយវ័យឆ្នាំវ័យអីវាបាត់តែពេលយើងលេបឆ្នាំនិយាយទៅឈឺពេញតែខ្លួនអាឈឺពេញតែខ្លួនហ្នឹងអាឈឺអាលើសជាតិអាស៊ីតហ្នឹងក៏វារយចុករយពេញអស់កាពះពោះវៀនវាយើងដាក់ទៅវាចុកដាក់បាយទៅចុកហូបទឹកក៏ចុកប៉ុន្តែពេលនៅស្ងៀមក៏វាចុកចុកអន្ធូងហ្នឹងណែនថប់ថប់ដង្ហើមហ្នឹង បាទ វាចុកខ្លាំងហ្មងចុក1ម៉ោង1ម៉ោងជាងហ៎ មកតែបាត់យើងលេបពេញកាឡាយើងអីទៅបានបាត់សម្រានអត់លក់ទេវាចុករយសម្រានអត់លក់ពីមុនធ្វើការបានដល់ពេលឈឺហ្នឹងមានតែធ្វើអីកើតដើរកលឹងក្រេស្ពឹកជើងស្ពឹកដៃក៏ស្ពឹកក៏បក់នេះក្តាប់ចេះវាមិនចុះទេទៅក្តាប់បានប៉ុណ្ណេះទេ អូ ក្តាប់អត់ចុះ រៀងតឹ ដែរ ង ហ្នឹងហើយតើឥឡូវខ្ញុំក្តាប់បានអីបានហើយបាត់ឈឺបាត់អីអស់បាត់ស្ពឹកបាត់អីអស់ហើយជើងក៏ខ្ញុំបត់បានអីបានពីមុនសណ្ដូកជើងបត់បត់វះលោកកើតចដូកជើងវះលោកនោះសុបាយចិត្តណាស់បានជាចេះសុបាយចិត្តឥឡូវបានធ្វើការកើតបានដេបានអីកើតវិញអពិសេសកខ្ញុំនេះក៏បានដែរកខ្ញុំពកពកធំណាស់កខ្ញុំឥឡូវស្រកអស់ហើយ អូ កខ្ញុំពកបណ្ណាណៃធំណាស់ឥឡូវវាស្រកវានៅតែតូចទេកខ្ញុំពកវាខ្ទុះវាលក្ខណៈថាវារលាកវាអីចឹងណា បាទបាទ ឥឡូវវាបាត់អស់ហើយវាអត់ឈឺអត់អីទេរយៈពេល2 3ខែនេះខ្ញុំជាអស់ខ្ញុំដើរឃើញខ្ញុំទៅតកែវទៅអីខ្ញុំស្រួលជិះឡានជិះអីគ្មានពិបាកចរុនចរាលោកមុនខ្ញុំវាជើង4ខ្ញុំច្រត់ដៃឡើងអង្គុយទៅខ្ញុំអង្គុយទៀបចឹងខ្ញុំច្រត់ដៃឡើងបានរួចជើង4ណាបានរួច បាទបាទឬថាពីមុនមកអ្នកមីងប្រើឈើច្រត់ដែរអ្នកមីង មកឈើច្រត់មកដាក់ជើងមកចំហៀងហ្នឹងកាន់ឈើច្រត់ដើរតិចតិចក៏កាន់ឈើច្រត់ឈឺពិបាកណាស់មិនមែនស្រួលទេបាទយើងធ្វើការអីក៏វាមិនស្រួលចិត្តដែរយើងឈឺ បាទអ្នកមីងបាទតែឥឡូវនេះអ្នកមីងខានហូបវីហូបរយៈពេលប្រហែលជាប្រហែលខែហើយមានការៈរើឡើងវិញទេ 2ខែជាងហើយមានអត់មានឈឺអីទេឥឡូវខ្ញុំសម្រានក៏លក់ស្រួលអត់លេងឈឺអីជើងក៏លេងឈឺខ្ញុំបត់បានខ្ញុំអីបានខ្ញុំកន្លោះខ្ញុំអីបានខ្ញុំហាត់ប្រានបានឥឡូវក៏មុនខ្ញុំធ្វើអីឲ្យកើតទេជើងមកចំហៀងហ្នឹងដើរអត់រួចទេហេមានក្រុមហ៊ុនឯណាមកសោកប៉ាន់មកយើងជាមែនពិតប្រកបមែនយើងទៅកុហកបោកប្រាស់អ្នកណាយើងជាអ្នកធ្វើបុណ្យធ្វើទានដែរមានទៅដើរកុហកភូតភរពីណាមានពីណាឲ្យលុយឲ្យកាក់ឯណាខ្ញុំជឿជាក់100%ហ្មងឥឡូវខ្ញុំពុកឲ្យប្អូនខ្ញុំលេបទៀតហើយ បាទ លេបអស់មកប្រអប់ហ្នឹងហើយទិញតទៀតហើយវាធូរហើយវាក្តាប់ដៃអត់ចុះដូចខ្ញុំអញ្ចឹងដែរខ្ញុំឈ្មោះកែវស្រីទីតាំងនៅបន្ទាយមានជ័យស្រុកស្មោពួកខេត្តបន្ទាយមានជ័យ ផលិតផលបំពន់សុខភាព V Hope ជួយដោះស្រាយបញ្ហាសន្លាក់សរសៃនិងអាស៊ីតយ៉ាងមានប្រសិទ្ធភាព V Herb ជួយដោះស្រាយបញ្ហាលើសសម្ពាធឈាមលើសជាតិស្ករការពារជំងឺទឹកនោមផ្អែមនិងបញ្ហាតម្រង់នោម។